បរោះខ្លាំងនៅកម្ពុជាលោកហ៊ុនសែនអះអាងថាក្នុងនាមប្រធានអាស៊ានគឺលោកគ្មានចិត្តកំណត់កាលបរិច្ឆេទប្រជុំអាស៊ានសហរដ្ឋអាមេរិកនោះទេដែលផ្ទុយពីការបកស្រាយបំភ្លៃការពុតកន្លងមកថាជាការអខាននៃកិច្ចប្រជុំដែលគ្រោងប្រព្រឹត្តទៅនៅថ្ងៃទី28 29ខែមីនាតាមមុខនេះមកពីរូបលោកមិនយល់ព្រមការអះអាងរបស់លោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងនៅក្នុងពិធីសម្ពោធភូមិកូម៉ា SOS សាខានៃអង្គការសង្គ្រោះកូម៉ាបន្ទាន់មានទីស្នាក់ការនៅប្រទេសអូទ្រីស ស្ថិតនៅក្នុងខេត្តព្រៃវែងនៅថ្ងៃទី17ខែមីនាឆ្នាំ2022នេះថារបៀបធ្វើការរបស់អាស៊ានត្រូវបានបែងចែកឲ្យប្រទេសនីមួយៗទទួលខុសត្រូវសម្រាប់សម្របសម្រួលរបៀបអាស៊ានជាមួយនឹងប្រទេសណាមួយដែលទទួលខុសត្រូវលោកបន្តថាដូចជាពេលនេះប្រទេសដែលធ្វើការសម្របសម្រួលរបៀបអាស៊ាននឹងសហរដ្ឋអាមេរិកគឺប្រទេសឥណ្ឌូនេស៊ីជាអ្នកដើតួ លោកបន្តថាសហរដ្ឋអាមេរិកប្រកាសបើកកិច្ចប្រជុំថ្ងៃទី28 29ខែមីនាខាងមុខនេះប៉ុន្តែប្រទេសអាស៊ានចំនួន4មិនអាចទៅចូលរួមប្រជុំនៅថ្ងៃនោះបានដូច្នេះក៏មានការស្នើសុំឲ្យបដូរមកប្រជុំនៅថ្ងៃទី26 27ខែមីនាជំនួសវិញលោកបន្តថាភាគីសហរដ្ឋអាមេរិកមិនអាចប្រជុំនៅថ្ងៃនោះបានដូច្នេះជំរឿនដែលល្អនោះគឺភាគីទាំងពីរស្នើលើកពេលវេលាដើម្បីធ្វើការសម្របសម្រួលតាមក្រោយជាបន្តទៅទៀត លោកហ៊ុនសែនបញ្ជាក់ថាប្រធានអាស៊ានមានសិទ្ធិកំណត់កាលបរិច្ឆេទប្រជុំអាស៊ានសហរដ្ឋអាមេរិកនោះទេត្បិតប្រធានអាស៊ានមានសិទ្ធិត្រឹមតែបញ្ចេញយោបល់លើការសម្របសម្រួលអំពីពេលវេលាដើម្បីឲ្យមានកងសង្សីសក្នុងចំណោមអាស៊ានទាំង១០បំណោះចំណែកអ្នកដែលត្រូវសម្របសម្រួលពេលវេលាព្រឹត្តិការណ៍គឺមានតែប្រទេសឥណ្ឌូនេស៊ីតែមួយគត់ការអះអាងនេះធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសលើកពេលប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះដែលក្រុមនឹង ធ្វើចុងខែមីនាឆ្នាំ2022នេះកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2022សហរដ្ឋអាមេរិកបានប្រកាសផ្លូវការថាកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកនឹងធ្វើឡើងនៅសេតវិមានប្រធានាធិបតីក្នុងរដ្ឋធានី Washington នៅថ្ងៃទី28និងទី29ចុងខែមីនានេះប៉ុន្តែនៅថ្ងៃទី10ខែមីនាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនធរីបានបញ្ជាក់ថាកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកដែលគ្រោងធ្វើនៅសហរដ្ឋអាមេរិក នាថ្ងៃទី28 29ខែមីនានេះត្រូវបានលើកពេលដោយសារតែថ្នាក់ដឹកនាំប្រទេសជាសមាជិកអាស៊ានមួយចំនួនជួបរវល់ប្រធានក្រុមប្រឹក្សាពិភาลនៃចលនាពុរដ្ឋដើម្បីប្រជាធិបតេយ្យលោកម៉ែនណាត់បានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការផ្អាកកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកនេះគឺជាការចង់បានរបស់មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនដែលគាត់កំពុងប្រួយបារម្ភនឹងការប្រឈមមុខជាមួយសហរដ្ឋអាមេរិកក្នុងការសន្យាអំពីជាក្រិត្យធិបរបស់ខ្លួនចំពោះប្រទេសមហាអំណាចមួយនេះ លោកマイណាត់អាងថាកราวពីការបញ្ជាចំហុអាភិក្រិតរបស់ខ្លួនសហរដ្ឋអាមេរិកនឹងសួរអំពីការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាថែមទៀតលឺពីនេះមេដឹកនាំប្រទេសកម្ពុជាក៏ត្រូវបង្ហាញពីចំហុរបស់ខ្លួនជុំវិញការដោះស្រាយវិបត្តិនៅភូមិនឹងការដោះស្រាយបញ្ហាក្រមប្រតិបត្តិ COC ជុំវិញបញ្ហាสมុតចិនខាងត្បូងផងដែរ ដូច្នេះបញ្ហាទាំងអស់នេះសព្វសងតែជាបញ្ហាប្រឈមដែលប្រទេសកម្ពុជាត្រូវដោះស្រាយឲ្យបានត្រឹមត្រូវມັນបំរើផលប្រយោជន៍ឲ្យមហាអំណាចណាមួយក្នុងនាមខ្លួនជាប្រធានអាស៊ាននៅពេលនេះកាលពីថ្ងៃទី14ខែមករាឆ្នាំ2022ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden បានអញ្ជើញលោកហ៊ុនសែនដែលជាប្រធានអាស៊ានបដូវពេលឆ្នាំ2022ឲ្យទៅចូលរួមប្រជុំកម្ពុជាអាស៊ានអាមេរិកក្នុងនោះលោកโจ Biden បានលើកឡើងក្នុងលិខិតនោះថាក្រៅ ភាពជាប្រធានអាស៊ានរបស់កម្ពុជាសហរដ្ឋអាមេរិកសង្ឃឹមថាទំនាក់ទំនងរវាងអាស៊ាននិងសហរដ្ឋអាមេរិកនឹងកាន់តែរីកចម្រើនហើយអាចបន្តឆ្លុះទៅរោគការសម្រាប់គោលដៅរួមទាំងអស់គ្នានៅក្នុងតំបន់